មកនេះគួរទី1ចាកំពុងអ្នកលេងក្រៅមកពីគាត់ខ្មែរដល់ណាចាឥឡូវនេះគួរទី1ដាក់បញ្ចុះនេះស្គាល់គ្នាហើយសូមចាបង្ហាញនៅគួរទី2សម្រាប់ថ្ងៃស្អែកបាទតើឆ្នាំនេះឡប់ពិសេសចាជួបប្រកួតជាមួយនៅកាណោមកពីប្រទេសឡាវចាស្គាល់គ្នាហើយនៅថ្ងៃស្អែកឡើងគឺថានៅលើសង្វៀនពីគាត់របស់ផងរ៉ាំចាថ្មីចាស់ហើយតែមើលមានចាអ្នកកាយឆាយទេអ្នកមានបាយឬក៏មិនបាយមានលោហិតចាបាក់ឆាក់ទេចាបងប្អូនចាំអត់មើលជាមួយខ្ញុំទាំងអស់គ្នាហើយនៅពេលថ្ងៃស្អែកចាប់ពីម៉ោង7យប់ក៏មាននៃការគាំទ្ររបស់បងប្អូនបងប្អូនមានការចូលរួមចំណែកដ៏សំខាន់តោះឥឡូវនេះសូមឈិនជួយអ្នកជំនាញអ្នកលេខការចែកចំពោះមកវិញគឺលោកសនាអេអរិទ្ធមកជួយឲ្យគូប្រកួតតាអាយយចាំអត់ចាញ់គ្នាបានទេបងប្អូនចាំមួយលេខកំពុះមួយលេខសក់តាកំពុះអ្នកមើលស្អែកអាមេរិកចាលេខកាត់ទេអរគុណច្រើនឥឡូវនេះគូទី3មកបញ្ចប់ចាគូតែបងប្អូនមិនទៅលំចាំមិននិយាយនឹងខ្លួនទេគាត់ទៅនិយាយគ្នាគាត់ជួយចាស់ឯងមិនលើថារក្សាបានលើពីឈ្មោះបងសំឡេងចាសូមគូទី1ទេគូទី2ចាអ្នកអាចខ្លះឯងបងប្អូនគូទី2ស្អែកនឹងជួយគ្នាសម្រាប់ត្រូវសក្ការៈថ្មីមកបន្តគឺចាមិនមែនថោទេចាជោគជ័យខ្លាំងមែនទេជួយជួយច្រៃពុតខ្មែរទៅកាន់កម្រិតពិភពលោកពង្រឹងតែនៅក្នុងសង្គមតែការស្រុកការបណ្ដុះបណ្ដាលផ្នែកពុតខ្មែរផ្ដល់ឱកាសទាំងកលាករចំណូលថ្មីទាំងកលាករចាស់ភាសាទីថោកគង់មកអស់ហើយចាប់ប៉ុណ្ណឹងហើយដឹងតែជោគជ័យហើយចាអរគុណច្រើនចាំមើលស្អែកចាំចាប់ដឹងថាខ្ញុំពីមកបាននៅតរត់ធ្វើការពីមុនទេតោះឥឡូវនេះអូចាំស្អែកគូឯងផងមានឯងអត់